Examples. I wish that I had asked for her phone number. ញញៃថាខ្ញុំស្ដាយមែនតែនរឿងខ្ញុំមិនបានសុំលេខទូរស័ព្ទគេកាលនោះណោះមកក្នុងអតីតកាលណោះស្ដាយមែនតែនឥឡូវនេះយើងស្ដាយក្នុងបច្ចុប្បន្នស្ដាយណាស់ដែលខ្ញុំអត់បានសុំលេខទូរស័ព្ទគេអញ្ចឹងអាអត់បានសុំនឹងពីម្សិលមិញព្រឹកមិញអញ្ចឹងណាបាទស្ដាយណាស់ខ្ញុំអត់បានសុំលេខទូរស័ព្ទគេ Meaning I'm sorry that I did not ask for her phone number បាទ We wish that we had cash balance ដូចថាបោះឆ្នោតរួចហើយហើយយើងសោកស្ដាយក្រោយអញ្ចឹងណាបងប្អូនបាទស្ដាយណាស់ដែលយើងអត់បានបោះឆ្នោតអញ្ចឹងកន្លែងនេះស្របទេប៉ុន្តែយើងបកន័យ negative ស្ដាយណាស់ដែលយើងអត់បានបោះឆ្នោតដូចខាងលើអញ្ចឹងស្ដាយណាស់អត់បានសុំលេខទូរស័ព្ទអញ្ចឹងយើងសរសេរស្របតាមអត្ថន័យ negative បាទហើយបើកន្លែងនេះ negative អត្ថន័យប្រកាសជាស្របប៉ុន្តែស្របនឹងក្នុងអតីតកាលបាទសរុបមកអានេះដូច conditional type 3 I wish that I had applied for the postស្ដាយណាស់រឿងខ្ញុំអត់បានដាក់ពាក្យសុំតំណែងនោះអញ្ចឹងតំណែងនោះគេបានឃ្លោះណាគេបានបិទបញ្ចប់ការទទួលពាក្យរួចហើយហើយបេក្ខជនក៏បានជ្រើសរើសរួចហើយខ្ញុំក៏រសោកស្ដាយ He wishes that អញ្ចឹងអា wishes កន្លែងនេះគឺជា indicative mood បាទពេលនេះគាត់សោកស្ដាយរឿងគាត់មិនស្មោះត្រង់ជាមួយប្រពន្ធគាត់ចឹងរឿងគាត់មិនស្មោះត្រង់នឹងវាកន្លងទៅហើយស្ដាយរឿងគាត់មិនបានស្មោះត្រង់ We wish that we didn't eat the food ឃើញទេបាទកាលនេះ negative មានន័យថាម៉េចស្ដាយមែនតើដែលយើងទៅញ៉ាំម្ហូបហ្នឹងញ៉ាំរួចនៅញ៉ាំរួចហើយសោកស្ដាយណាស់ដែលយើងបានញ៉ាំអាហារនោះដូចថាម្សិលមិញថ្ងៃមុនយើងញ៉ាំទៅវាមិនស្រួលអាហារហ្នឹងវាមានជាតិពុលអីចឹងI wish I hadn't been married to him. ស្ដាយមែនតើរឿងខ្ញុំទៅរៀបការជាមួយគាត់ហ្នឹងអញ្ចឹងមានន័យថាខ្ញុំពេលនេះស្ដាយកាលនោះទៅរៀបការមួយគាត់អញ្ចឹងបានន័យថារឿងរៀបការនេះវាបានកើតឡើងរួចហើយបើយើងសោកស្ដាយ I wish I hadn't lent the car to Dara. ឥឡូវនេះឡានខូចបាត់ស្ដាយរឿងខ្ញុំឲ្យឡានដារ៉ាខ្ចីស្ដាយមែនតើទៅឲ្យឡាននឹងទៅតារាខ្ចីអញ្ចឹងបានន័យថាយើងឲ្យគេខ្ចីរួចហើយយើងសោកស្ដាយអញ្ចឹង negative មក positive She wishes she hadn't walked home alone បាទយើងអាចសរសេរ past ក៏បានដែរកន្លែងនេះណា past ក៏បានដែរព្រោះថា past ហ្នឹង past indicative បើយើងសរសេរ present មានន័យថាសោកស្ដាយក្នុងបច្ចុប្បន្ននាងសោកស្ដាយរឿងនាងដើរមកផ្ទះតឯងអញ្ចឹងមានហេតុការចោលប្លន់ឬគេចាប់អីចឹងទៅគឺថាស្ដាយនាងស្ដាយរឿងនាងធ្វើដំណើរមកផ្ទះតែម្នាក់ឯងដូច្នេះសង្ឃឹមថាបងប្អូនយល់បានពីព្រោះថា grammar វាមានតំណាក់តំណងគ្នាវា related ហើយបងប្អូនចង់បង្កើតប្រយោគស្ដៀងនឹងបានអញ្ចឹងណាបាទសោកស្ដាយយើងចូលទៅការប្រើប្រាស់ទី2ដោយសារយើងអត់មានពេលវេលាច្រើនការប្រើប្រាស់ទី2របស់ past perfect បងប្អូនយល់ conditional type 3បាទយល់ conditional type 3យើងគ្រាន់តែដាក់អា conditional type 3នេះទៅចូលទៅក្នុង mood មួយហៅថា past perfect subjunctive mood past perfect អាចប្រើបន្ទាប់ពី if ដើម្បីចង្អុលបង្ហាញពីភាពមិនពិតឬភាពមិនទំនងជាកើតមាននៅក្នុងអតីតកាលនេះជាចំណងជើងសម្រាប់រូបមន្តគឺដូច conditional type 3គឺ conditional type 3នឹងឯងគ្រាន់តែថាយើងមិនដាក់ឈ្មោះវា mood បងប្អូនខ្លះគាត់រៀន conditional ប៉ុន្តែគាត់អត់ទាន់រៀន mood ចឹងទៅគេមិនដាក់គេដាក់ត្រឹមតែ past perfect ចឹងបាទបន្ទាប់ពី if clause ហ្នឹងយើងប្រើ past perfect អាហ្នឹង conditional type 3ហើយនៅក្នុង main clause វាខុសពី type 2កន្លែងក្រោយនេះក្រោយ auxiliary verb would should could might ហ្នឹងនៅក្នុង type 2យើងប្រើ present infinitive ចំណែកនៅក្នុង type 3យើងប្រើ perfect infinitive perfect infinitive គឺទម្រង have plus past participle បាទ past participle ការបកប្រែក៏សំខាន់ដែរដូច្នេះការប្រើប្រាស់ conditional type 3បង្ហាញពីភាពមិនពិតក្នុងអតីតកាលឬអតីតកាល